to present a Khmer traditional dance. នៅពេលដែលខ្ញុំជួបជាមួយនឹងយុវជនមកពីប្រទេសឥណ្ឌូនេស៊ីម៉ាឡេស៊ីដែលគាត់កាន់សាសនាអ៊ីស្លាមដូចខ្ញុំដែរគឺគាត់ឃើញខ្ញុំមកពីប្រទេសកម្ពុជាអញ្ចឹងគឺគាត់ចាប់អារម្មណ៍ខ្លាំងដោយសារតែគាត់គិតថាប្រទេសកម្ពុជាអត់សូវមានអ៊ីស្លាមទេហើយក៏គាត់គិតថាប្រទេសកម្ពុជាក៏អត់សូវទូលំទូលាយទៅលើស្ត្រីមូស្លីមដែរប៉ុន្តែជាក់ស្ដែងនៅពេលដែលគាត់ឃើញខ្ញុំឡើងមកតំណាងឲ្យប្រទេសជាខ្មែរអញ្ចឹងហើយជាមួយនឹងការកាន់ជាប់នៅទំនៀមទម្លាប់បានល្អគាត់ពិតជាគោរពកោតសរសើរដល់ប្រទេសខ្មែរមែនទែនហើយគាត់បានសួរច្រើនតាក់ទងជាមួយនឹងការរស់នៅរបស់ខ្ញុំក្នុងប្រទេសខ្មែរឬមួយក៏តំបន់ដែលសម្បូរមូស្លីមនៅពីព្រោះគាត់ក៏ចាប់អារម្មណ៍គាត់ចង់មកមើលផ្ទាល់ដែរ។ ជំរាបសួរបងនេះខ្ញុំឈ្មោះស្មានហ្វារ៉ានីបច្ចុប្បន្ននេះគឺជានិស្សិតរៀនឆ្នាំទី2ម្នាក់នៅសាកលវិទ្យាល័យវិទ្យាស្ថានសិក្សាអន្តរជាតិគោលនយោបាយសាធារណៈហើយខ្ញុំរៀនជំនាញទំនាក់ទំនងអន្តរជាតិ។ សហការឧបត្ថម្ភដោយ ធនាគារអភិវឌ្ឍជនបទនិងកសិកម្មដើម្បីកសិករនិងអភិវឌ្ឍសេដ្ឋកិច្ចសង្គម។ ធនាគារកាណាឌីយ៉ាដៃគូហិរញ្ញវត្ថុជាទីទុកចិត្តរបស់លោកអ្នក។ ធនាគារប្រៃសណីយ៍កម្ពុជាផ្ដល់ឱកាសឥតដែនកំណត់។ Dara Insurance ជាក្រុមហ៊ុនធានារ៉ាប់រងទូទៅដ៏មានជំនឿទុកចិត្តខ្ពស់បំផុត។ បច្ចុប្បន្ននេះគឺខ្ញុំបានចូលរួមកម្មវិធីផ្លាស់ប្ដូរការសិក្សារយៈពេលខ្លីឬក៏ exchange program ហ្នឹងទៅប្រទេសក្រៅចំនួន2ដងលើកទី1គឺខ្ញុំបានចូលរួមកម្មវិធី Vaishali Bootcamp for Digital Creator នៅទីក្រុងម៉ានីឡាប្រទេសហ្វីលីពីនរយៈពេល4យប់5ថ្ងៃហើយលើកទី2ដែរគឺខ្ញុំបានទៅចូលរួមកម្មវិធី Asian Youth Peace Builder Training Program រយៈពេល12ថ្ងៃនៅប្រទេសម៉ាឡេស៊ីនៅពេលដែលខ្ញុំទៅហ្នឹងគឺខ្ញុំបានទទួលការ train តាក់ទងជាមួយនឹងការធ្វើ content ការការពារព័ត៌មានរបស់យើងពីអ៊ីនធឺណិតឬមួយមួយទៀតគឺការតាក់ទងជាមួយនឹង AI ផងដែរហើយចំពោះលើកទី2ដែលខ្ញុំបានទៅដែរគឺគេបង្រៀនច្រើនផ្ដោតទៅលើសន្តិភាពប៉ុន្តែសន្តិភាពកន្លែងនេះគឺវារៀងទូលំទូលាយតិចភាគច្រើនគឺគេផ្ដោតទៅលើការថែទាំបរិស្ថានសម្រាប់តួនាទីជាយុវជនហើយមួយហើយមួយវិញទៀតគឺការទំនាក់ទំនងគ្នាទៅវិញទៅមកនៅក្នុងជាពិសេសនៅក្នុងប្រទេសអាស៊ានយើងហើយជាមួយនឹងការបង្រៀនតាក់ទងជាមួយនឹងសិទ្ធិសេរីភាពដែលគេហៅថា gender equality ហើយជាមួយនឹង human right ផងដែរ។ ចាតើហេតុអីបានជាប្អូនមានបំណងក្នុងការចូលរួមជាស្ត្រីអ៊ីស្លាមម្នាក់ហើយចូលរួមតំណាងឲ្យកម្ពុជាទៅលើឆាកអន្តរជាតិចា៎? ចាសម្រាប់ខ្ញុំផ្ទាល់គឺតាំងពីតូចមកគឺខ្ញុំធ្លាប់មានក្តីស្រមៃថាខ្ញុំចង់ទៅស្រុកក្រៅហើយដើម្បីទទួលបានឱកាសទាំងហ្នឹងគឺខ្ញុំត្រូវតែស្វែងរកឱកាសនេះនេះដូចជាការដាក់អាហារូបករណ៍ជាមួយនឹង exchange program ហ្នឹងអញ្ចឹងបំណងដែលខ្ញុំចង់ទៅស្រុកក្រៅហ្នឹងទី1គឺខ្ញុំចង់ពង្រឹងសមត្ថភាពខ្លួនឯងពីព្រោះថានៅពេលដែលយើងទៅស្រុកក្រៅគឺយើងទទួលបានចំណេះដឹងថ្មីថ្មីបទពិសោធន៍ល្អល្អពីវាគ្មិននៅប្រទេសហ្នឹងឬមួយក៏ប្រទេសផ្សេងផ្សេងទៀតជាពិសេសគឺយើងទទួលបាននៅចំណេះជំនាញដែលយើងអាចយកមក apply នៅក្នុងអឺអឺសហគមន៍របស់យើងបានចំណែកទី2គឺខ្ញុំចង់អឺចែករំលែកបទពិសោធន៍ឬក៏អីដែលខ្ញុំបានរៀនពីស្រុកក្រៅហ្នឹងទៅដល់បងប្អូនប្អូនជំនាន់ក្រោយទៀតជាពិសេសគឺអភិវឌ្ឍនៅក្នុងសហគមន៍របស់ខ្ញុំផ្ទាល់ពេលដែលខ្ញុំចូលរួមនៅទាំងពីរប្រទេសហ្នឹងគឺ organizer អ្នករៀបចំកម្មវិធីគឺគាត់យកចិត្តទុកដាក់មែនតើហ្មងមិនថាម្ហូបអាហារទេភាគច្រើនមុនពេលដែលយើងទៅប្រទេសគេគឺគេមានជា Google Form ឲ្យយើងបំពេញហើយយើងប្រាប់គេថាយើងត្រូវការម្ហូប halal នៅពេលដែលយើងទៅដល់ជាក់ស្ដែងគឺគេរៀបចំឲ្យល្អមែនតើគឺគេអត់មានឲ្យលាយឡំប៉ះពាល់ជាមួយនឹងអីដែលយើងញ៉ាំអត់បានទេហើយចំពោះការ pray វិញដែរពេលដែលខ្ញុំទៅកម្មវិធីហ្នឹងគឺគេតែងតែប្រាប់ថាបើសិនជាយើងត្រូវការសម្រាប់ពេលវេលាសម្រាប់ pray គឺយើងអាចចេញទៅបានគឺគេអត់ប្រកាន់ហើយគេក៏រៀបចំកន្លែងឲ្យយើង pray ដែរមុនពេលដែលខ្ញុំទៅប្រទេសម៉ាឡេស៊ីហ្នឹងដោយសារគេគេមានជាប្រភេទ performance ចឹងពេលហ្នឹងគឺខ្ញុំរៀងគិតដែរខ្ញុំខ្លាចថាបើសិនជាខ្ញុំ perform ហើយខ្ញុំ post វាទៅគឺគេអាចនឹងរិះគន់គេថានេះថានោះប៉ុន្តែបើខ្ញុំមើលមែនតែនទៅឃើញថា teammate ខ្ញុំក៏គាត់អត់សូវជំរុញឬមួយក៏គាត់អត់បង្ខំខ្ញុំដែរចំពោះការរាំជាប្រពៃណីមួយហ្នឹងប៉ុន្តែខ្ញុំក៏បើកចិត្តទូលំទូលាយហើយខ្ញុំគិតថាអត់អីខ្ញុំអាចធ្វើបានអញ្ចឹងខ្ញុំក៏បានចូលរួមជាមួយនឹង team ខ្មែរយើងទៀតហើយ perform នៅលើឆាកអន្តរជាតិមកចឹងទៅខ្ញុំនៅពេលដែល perform ហើយហ្នឹងខ្ញុំក៏មានអារម្មណ៍ថាសប្បាយចិត្តនិងមានមោទនភាពដែរដោយសារវាក៏ជាលើកដំបូងដែលខ្ញុំបានអឺ រាំបែបជាបទវប្បធម៌របស់ខ្មែរយើងសូម្បីតែ team ខ្មែរយើងដែលចូលរួមហ្នឹងក៏គាត់ surprise ដែរនៅពេលដែលគាត់បានឃើញខ្ញុំស្លៀកពាក់ហូបផាមួងដោយសារតែគាត់និយាយថាគាត់ខប់ឃើញមិត្តភក្តិគាត់ស្លៀកពាក់បែបម៉ាឡេឬមួយក៏ស្លៀកពាក់ជារ៉ូបអញ្ចឹងណាអញ្ចឹងនៅពេលដែលគាត់ឃើញខ្ញុំស្លៀកពាក់ហូបផាមួងបែបនេះគឺប្លែកហើយមើលទៅគឺស៊ីហើយបែបថ្លៃថ្នូរទៀតអញ្ចឹងសូម្បីតែខ្ញុំ post ការស្លៀកពាក់របស់ខ្ញុំនៅលើបណ្ដាញសង្គមក៏មានបងបងមិនថាជាជនជាតិអ៊ីស្លាមឬមួយក៏ជនជាតិខ្មែរទេគឺគាត់ចូល comment ជាមួយនឹងសរសើរទៅលើការស្លៀកពាក់ផងដែរហើយចំពោះមិត្តមិត្តបរទេសវិញក៏គាត់បានឃើញហើយគឺគាត់ប្លែកភ្នែកហ្មងពីព្រោះថាគាត់ឃើញយើងស្លៀកពាក់ជាប្រភេទខ្មែរហើយគឺយើងនៅប្រកាន់ជាប់ពាក់ hijab យើងមកទៀត។ ហេតុអីដែលបណ្ដាលឲ្យអូនទោះបីជាមានផលវិបាកខ្លះណាស់ក្នុងការស្លៀកពាក់ឬក៏ការឡើងទៅរាំសម្ដែងនានាអ្វីដែលបណ្ដាឲ្យអូននៅតែព្យាយាមបង្ហាញថាអូនជាស្ត្រីអ៊ីស្លាមមកពីកម្ពុជាហើយតំណាងឲ្យកម្ពុជាទៅឆាកអន្តរជាតិចា៎? ចាដោយសារតែខ្ញុំគិតថាអឺនៅពេលដែលខ្ញុំបានបង្ហាញពីអឺតំណាងឲ្យប្រទេសជាខ្មែរយើងហើយស្លៀកពាក់ក្នុងនាមជាស្ត្រីមូស្លីមនេះគឺយើងខ្ញុំមិនត្រឹមតែតំណាងទេថែមទាំងបានបង្ហាញឲ្យប្រទេសផ្សេងៗឃើញថាប្រទេសខ្មែរគឺជាប្រទេសមួយដែលមានសន្តិភាពនិងទូលំទូលាយដែលគាត់ដែលជាប្រទេសមួយដែលបើកសិទ្ធិសេរីភាពទៅដល់មនុស្សគ្រប់គ្រប់គ្នាមិនថាយើងកាន់សាសនាអីក៏ដោយហើយមួយវិញទៀតខ្ញុំក៏ចង់បង្ហាញយកឱកាសនេះបង្ហាញទៅប្រទេសផ្សេងៗទៀតដែរថាស្ត្រីមូស្លីមនៅស្រុកខ្មែរយើងគឺមានភាពក្លាហានជាមួយនឹងការប្រកាន់ភ្ជាប់មួយមួនដែរគឺខ្ញុំចង់បង្កើតគម្រោងមួយតាក់ទងជាមួយនឹងការចែករំលែកកម្មវិធីទៅស្រុកក្រៅពីព្រោះបើយើងមើលទៅការទៅកម្មវិធីស្រុកក្រៅគឺវាជួយដល់ប្រទេសខ្មែរយើងច្រើនក៏ដូចជាផ្ដល់កំណត់ថ្មីៗដល់យុវជនយើងដែរជាពិសេសគឺខ្ញុំសម្រាប់ខ្ញុំផ្ទាល់គឺខ្ញុំចង់ផ្ដោតទៅលើស្ត្រីមូស្លីមដោយសារតែភាគច្រើនគឺគាត់នៅតែមានភាពភ័យខ្លាចនឹងមានកំណត់អវិជ្ជមានថាគេរើសអើងគេអត់យកដោយសារតែគាត់ពាក់ហ៊ីជាបឬក៏គាត់ប្រកាន់ជាប់នៅអឺសាសនាអ៊ីស្លាមនឹងចឹងពីខ្ញុំទៅខ្ញុំចង់ឲ្យវាមានភាពទូលំទូលាយជាងនឹងនៅថ្ងៃអនាគតហើយពួកគាត់អាចនឹងចាប់អារម្មណ៍ច្រើនក្នុងការដាក់កម្មវិធីទៅក្រៅប្រទេសពីខ្ញុំទៅគឺខ្ញុំសង្ឃឹមថានៅថ្ងៃខាងមុខគឺខ្ញុំឃើញយុវជនមូស្លីមជាពិសេសគឺស្ត្រីគាត់បានចូលរួមនៅឱកាសទៅក្រៅប្រទេសហើយក្នុងនាមជាតំណាងឲ្យប្រទេសកម្ពុជាយើងពីព្រោះថានៅពេលដែលគាត់ទៅក្រៅប្រទេសមិនត្រឹមតែតំណាងឲ្យប្រទេសកម្ពុជាយើងទេថែមទាំងបានបង្ហាញឲ្យពិភពលោកឃើញថាប្រទេសកម្ពុជាយើងគឺផ្ដល់សិទ្ធិសេរីភាពទៅដល់មនុស្សគ្រប់គ្រប់គ្នាមិនថាយើងកាន់សាសនាអីក៏ដោយហើយជាពិសេសគឺយើងបានបង្ហាញទៅដល់ប្រទេសផ្សេងៗទៀតទេថាប្រទេសខ្មែរយើងគឺស្ត្រីមូស្លីមនៅខ្មែរយើងគឺមានភាពក្លាហានជាមួយនឹងការប្រកាន់ជាប់មាំមួនហើយខ្ញុំក៏សង្ឃឹមថាគាត់នឹងបោះបង់នៅគំនិតអវិជ្ជមានដូចជាការភ័យខ្លាចខ្លាចគេរើសអើងឬក៏ខ្លាចគេអត់យកដោយសារតែគាត់ពាក់ហ៊ីជាបឬមួយក៏គាត់ជាមូស្លីមពីព្រោះថាជាក់ស្ដែងទៅសង្គមខ្មែរយើងមិនដូចជាអីតែគាត់គិតទេបើសិនជាគាត់អត់សាកល្បងទេក៏គាត់អត់ដឹងថាសង្គមគឺវាទូលំទូលាយបែបម៉េចដែរ។ ធនាគារកាណាឌីយ៉ាដៃគូហិរញ្ញវត្ថុជាទីទុកចិត្តរបស់លោកអ្នក។ ស៊ីស៊ីថាមភាសាចិនសារព័ត៌មានភាសាចិនរបស់កម្ពុជាទំនាក់ទំនងផ្សាយ070 66 33 70 069 22 22 69។